Yes. Yes. ជម្រើសពិតពីធម្មជាតិ Yes. ច្រាសដុសថ្មិញប៉ុបសូដានដបលខែថ្មីយកចាក់ស្រាថែមអឡូលោកមេធាវីពេលនេះពួកខ្ញុំរកនាងមិនតាន់ឃើញហើយខ្ញុំពេលនេះកំពុងតាមរកនាងអរគុណអ្នកណាគេបានចឹងខ្ញុំទៅដល់ហើយបាត់ហេតុអីក៏លោកប្រហកមេធាវីថារកខ្ញុំមិនទាន់ឃើញដើម្បីសុខភាពរបស់អ្នកនាងប្រាប់ពេលនេះគឺវាមិនល្អទេអ្នកនាងមានចាំអត់នៅពេលដែលអ្នកនាងខកហើយខ្ញុំមកទទួលអ្នកនាងខ្ញុំបានផ្ដល់ដំណឹងនេះទៅដល់លោកមេធាវីភ្លាមតែដំណឹងនេះក៏ដឹងដល់ក្រុមចៅដែរខ្ញុំមិនដឹងថាក្រុមចៅដឹងដំណឹងពីអ្នកណាទេចាំអ្នកនាងទៅដល់ផ្ទះសិនចាំប្រាប់ក៏វាមិនតាន់ហួសពេលដែរលឺអត់វត្តបត់ណាគេមិនដែលមានដំណងចង់ចាប់ខ្លួនខ្ញុំហើយក៏ក្បត់ខ្ញុំដែរមានន័យថាឯងធ្លាប់សង្ស័យខ្ញុំហ៎មែនខ្ញុំធ្លាប់សង្ស័យឯងមែនឯងគិតតែមើលបុស្បាទរស័ព្ទតែឯងដំណឹងនេះនៅតែឯងម្នាក់ទេមែនទេហេតុអីក៏ជន់ពេលដឹងហើយដឹងស្របពេលគ្នាទៀតឯងគិតតែមើលមិនគួរឲ្យសង្ស័យទេចាំបាយសង្ស័យនឹងខ្ញុំឯងខោហៅខ្ញុំឲ្យទទួលឯងទៅអីគឺបុស្បាគឺខ្ញុំជឿជាក់លើបុតខ្ញុំមិនជឿថាបុតក្បត់នឹងខ្ញុំនោះទេទោះកលៈទេសៈណាក៏ដោយតែខ្ញុំមានញះចេញទៅជួបបុតខ្ញុំអរគុណនាងខ្លាំងដែលជឿជាក់លើខ្ញុំហើយបំណាច់នឹងនាងជឿជាក់លើខ្ញុំហើយខ្ញុំលះបង់អ្វីគ្រប់យ៉ាងទាំងអស់ដើម្បីនាងឯនៅប្រកាន់ខាងអន្តរជាតិទៀតទេឯងសង្ស័យនេះគឺត្រូវហើយព្រោះរឿងវាកើតឡើងចៃដំទូនទូនទៀតពេកឯងសង្ស័យក៏ដើម្បីការពារខ្លួនឯងនិងការពារនាងខ្ញុំដែរដូច្នេះខ្ញុំមិនប្រកាន់ខាងនឹងឯងគិតគិតទៅពួកយើងសោះនៅយូរហើយកន្លងមកអ្នកស្រុកតែតែគិតថាខ្ញុំជាមនុស្សស្ទេមើងងាយតែខ្ញុំមិនដឹងអីមើងងាយតែខ្ញុំឈួតតែមានតែឯងនៅគេសោះទេដែលស្រឡាញ់ខ្ញុំរាប់អានខ្ញុំលេងជាមួយខ្ញុំបែរជាខ្ញុំហ៊ានបន្ទុកចិត្តឯងវិញវាគួរខ្មាស់អៀនណាចេះចុះបកកាយនេះខ្ញុំសុំទោសឯងចាប់ថ្ងៃនេះតើយើងជីវិតល្អនឹងគ្នាឯងគិតច្បាស់ហើយតែមករាប់អានមនុស្សតូចទៀតដូចជាខ្ញុំធ្វើជាមិត្តភក្តិរបស់ឯងអ្នកមានដូចគ្នារាប់អានគ្នាមិនប្រកាសថាល្អទាំងអស់នេះទេបាទក្រមមានសំខាន់ទេសំខាន់គឺមនុស្សយកប្រងខ្ញុំទទួលការសុំទោសរបស់ឯងលើកែឡើងហើយចាប់ពីថ្ងៃនេះតទៅពួកយើងគឺជាមិត្តភក្តិសម្លាញ់នឹងគ្នាអស់មួយជីវិតបានតខ្ញុំក៏សូមចូលរួមដែរដើម្បីបំបត្តិភាពសង្ស័យចំពោះអ្នកទាំងពីរខ្ញុំក៏សូមចូលរួមខ្ញុំក៏សូមចូលរួមដែរអត់ទេ
ប់នៅក្នុងរង្វង់មណ្ឌលប្រចាំនោះគឺជារូបទន្សាយពោធិសត្វតែកាលនោះព្រះពុទ្ធអង្គម្ចាស់នៃយើងព្រះអង្គយន់យកកំណើតការជាសត្វទន្សាយសមួយក្បាលដែលមានឈ្មោះថាសកសបណ្ឌិតនៅថ្ងៃមួយទន្សាយក៏អង្គុយមើលព្រះច័ន្ទតែពេញបរមីល្អខ្លាំងណាស់ក៏កើតមានចិត្តចង់ឲ្យទានដោយតេជះចេតនាទាននោះក៏ក្តៅដល់ព្រះអិនព្រះអិនក៏និម្មិតខ្លួនឯងទៅជាតាព្រាមដើម្បីមកសុំសាច់ទន្សាយបរិភោគទន្សាយក៏យល់ព្រមដាក់ទានសាច់ឈាមស្រស់ដល់តាព្រាមហើយទន្សាយក៏ឲ្យតាព្រាមបង្កាត់ភ្នក់ភ្លើងមួយភ្នក់នៅពេលដែលភ្លើងឆេះសន្ធោសន្ធៅទន្សាយក៏រលាស់ខ្លួន3ដងដើម្បីឲ្យសត្វល្អិតទាំងនោះនៅលើខ្លួនគេបានជ្រុះអស់ហើយក៏លោតចូលទៅក្នុងភ្នក់ភ្លើងនោះទៅខ្ញុំនឹងស្មានថានាងចង់ចាំរឿងនិទានដែលខ្ញុំនិទានឲ្យនាងស្ដាប់បានល្អបែបនេះសោះខ្ញុំនឹងចាំទៀតថានាំមកជូនលោកអ្នកដោយយោសជម្រើសពិតពីធម្មជាតិយោសច្រាដុសថ្មិញប៉ុបស្ដិនដបលខែថ្មីនៃយប់នោះបរិយាកាសល្អមេឃស្រឡះព្រះច័ន្ទរះពេញបរមីល្អខ្លាំងណាស់អមនៃដួងតារារះដល់ស្រទន់នៃយប់នេះអញ្ចឹងហើយនៅពេលដែលលោកនិទានរឿងចប់ក៏មានខ្យល់ត្រជាក់បក់មកខ្ញុំបានគិតអញ្ចឹងបបតែខ្ញុំអាចខ្ចីស្មារបស់លោកកាយតិចបានអត់បានក្មេងយើងធ្លាប់លេងជាមួយគ្នាស្ទើរគ្រប់វេលាពុំងាយមិនបានគៀតម្ដងទៅណាទាំងគូអនុសាវរីយ៍អូនបងគ្រាមួយសែនសៅមកมองบ้านจามឆ្ងាយពីស្រីច្រើនឆ្នាំកន្លងมองវើមករកអូនវិញ
្រូងសាទតូមនីហើយនឹងមកពីណាណាព្រោះឃើញប្រាព្រោះគ្រប់មកវិញនៅរកមុខអូនចឹងយាចិត្តទឹកដាក់ណាបាត់ទាំងឋានកូនផ្ទុះតើបងដែរយកពីអារម្មណ៍អូនអត់អមឆ្នាំប្រទៅជាដីបងយកពីអារម្មណ៍អូនពេលប្រាចិត្តតងតាតើបងសុំបងចិត្តអូនទូនជាកាវៃបងមិនដែរមានចិត្តសារបាយបាយយើងចឹងអូនចាប់ទុកសិនមកជិបញូវពិសេសទៅបានណាចឹងអ្វីទាំងអស់អាស្រ័យទៅលើបងគ្រប់សារជាក់ខ្ញុំទៅឲ្យខ្ញុំដឹងទៅថានាងគ្រាន់តែជាភៀវម្នាក់ស្នាយបាទបងនឹងព្យាយាមផ្ដើមឡើងតាំងពីនេះទៅខ្លួនស្បោរបស់ខ្ញុំទៅខ្លួនឡើងនោះនិយាយទៅពិសាស្អីក្នុងកងរៃគ្រប់ពើចៅមហាឲ្យប៉ាសុំទោសដែលប៉ាធ្វើជាប៉ាមិនបានល្អมันអាចមើលថែការពារគូនបានតើក្នុងចិត្តបងមានខ្ញុំនិងធារីទេអាវុធវាគ្រាន់តែជាកូនដែលឈួតឡប់មិនដឹងអីម្នាក់តែប៉ុណ្ណោះហេតុអីក៏បងចង់បាច់ត្រូវអង្គុយស្នោះអាឡោះអាឡៃបងមិនដឹងទេអាវុធវាបាត់ខ្លួនហើយហើយថាមិនត្រូវវាអាចស្លាប់ផងក៏មិនដឹងបើសិនជាអញ្ចឹងមែននោះសោះនឹងខ្វល់មែនទេបងហេតុអីក៏អូននិយាយពាក្យអពមង្គលបែបនេះវុធជាគុណរបស់បងមិនអោយបងនឹកគេមិនបានទៅហើយអូនមានទួលនីតិជាម្ដាយទី2របស់គេពេលនេះអតិបត្តិខ្លួនគួរតែអូនបារម្ភយកចិត្តទុកដាក់តាមរកគេមិនមានមកនិយាយបែបនេះនោះទេជាកូនទៅហើយទោះឈួតឬជាក៏វានៅតែជាកូនដែរយកចិត្តទុកដាក់ចំពោះវារាល់ថ្ងៃនេះធារីប្រឹងប្រែងមើលថែរក្សាជំងឺបងរាល់ថ្ងៃហើយខំប្រឹងធ្វើការទៀតចុះអាវុធវិញណាអាវុធវិញនេះវាធ្វើបានស្អីខ្លះក្រៃពីរំខានគេឯងអូនមកចុះជឿសោះថាអូននិយាយពាក្យបែបនេះចេញមករុសោះនាងឆាប់ចេញទៅឆាប់ចេញទៅខ្ញុំមិនចង់លឿននោះទេបងតើទៅយកចិត្តទុកដាក់ចំពោះមនុស្សឈរចំពោះមុខគឺជាមនុស្សដែលថែរក្សាបងបារម្ភពីបងមិនមែនអាវុធឈួតនោះទេនាងឆាប់ចេញទៅចេញខ្លួនទៅជិះពីមុខចេញទៅចេញខ្លួនទៅចេញទៅសើចទៅចេញស្ដាយណាស់ដែលជ្រើសយុគនេះមកចុះបងស្មានតែខ្ញុំនោះមិនស្ដាយទេដែលជ្រើសយកបងខ្ញុំជាប្ដីមកខ្ញុំស្គាល់ហើយខ្ញុំដឹងច្បាស់ហើយពាក្យថាមានអភិភិបាលណាដែលថាមិនស្ដាយក្រៅនោះទេខ្ញុំស្គាល់ច្បាស់ហើយនាំមកជូតលោកអ្នកដោយយោសជម្រើសពិតពីធម្មជាតិយោសច្រាសដុសថ្មិញប៉ុបសដិន Double Care ថ្មីគឺពាក្យនេះខ្ញុំស្គាល់ច្បាស់ហើយគឺស្គាល់នៅពេលនេះនេះគឺទៅនេះគឺខ្ញុំទៅសេចក្ដីទៅជាប្រផ្លាឲ្យចេញគ្លីបនេះលឿនខ្ញុំទៅ
chạy tới. Chạy tới. ខ្ញុំណែតែលោកកំពុងតែបាក់ចិត្តរឿងខ្ញុំណែវាគឺជាតួនាទីរបស់ខ្ញុំដែលត្រូវគិតណែនេះមិនបាច់យកចិត្តទុកដាក់ពេកព្រោះតែខ្ញុំទៅនាំទុកដល់លោកថែមទាំងកិសោទៀតខ្ញុំបាននាំទុកដល់នាងស្ទើរស្លាប់ស្ទើររស់ម្ដាយលោកបាត់បង់ជីវិតគាត់ដោយសារតែខ្ញុំដោយសារតែខ្ញុំម្នាក់លោកបាត់បង់ធំធេងណាណែនេះជាបន្ទោសខ្លួនឯង គ្រប់យ៉ាងទាំងអស់មិនមែនជាកំហុសរបស់នាងហើយការស្លាប់របស់ម៉ែខ្ញុំក៏មិនអាចបន្ទោសនាងបានបើចង់បន្ទោសគឺមានបន្ទោសតែពូហើយនឹងមីងរបស់នាងដែលមានចិត្តលោភលន់ចង់មានចង់បានមិនស្គាល់ពីតម្លៃជីវិតរបស់មនុស្សមិនលោះជាខ្ញុំចាំមិនភ្លេចខ្ញុំត្រូវតែរកផលតាំងឲ្យឃើញដើម្បីសងសឹកឲ្យម៉ែខ្ញុំ នឹងអ្នកដតីទៀតដែលបានស្លាប់បាត់បង់ជីវិតទៅលោកពិតជាមិនបន្ទោសខ្ញុំមែនទេបាទខ្ញុំមិនបន្ទោសនាងបើខ្ញុំបន្ទោសនាងខ្ញុំមិនមែនមកជួយនាងសងគ្រោះថ្នាក់មកការពារនាងអញ្ចឹងនេះក៏ជាកំហុសរបស់ខ្ញុំវាគឺជាតួនាទីរបស់ខ្ញុំតែខ្ញុំមើលថែនាងបានល្អធ្វើឲ្យនាងជួបការលំបាកគ្រប់បែបយ៉ាង លោកអត់បានធ្វើខុសអីទេបើសិនជាលោកធ្វើខុសក៏ខ្ញុំអភ័យទោសឲ្យលោកទាំងអស់ដែរនិយាយចឹងតែនាងតាមប្រាប់ខ្ញុំក្រុមរចាប់តែនាងយកទៅតែគេមានគោលបំណងឲ្យដែរ Phải đây kẻ xo anh chân Phúc kê bằng khám ai khi nhông Và cô trót bằng bạc tại ai phúc kê Thế cho nên nếm nên vô prong tựa tàm phụ viên Đã về trong bàn Tại tôi nên ai kìa xa ní Nhông phải chăng trap lộp đây Tại nhông phải chăng ai mình là cái đông chứ ra Cứ mình tại khi nhông Hay nâng vốt Ai kìa xa nó dòng mạch នេះក្រុមរវាងតាមរកបោះសបាឃើញហើយនៅរកឃើញហើយពេលនេះនាងកំពុងតែនៅជាមួយពួកខ្ញុំខ្ញុំឆ្ងល់ថាហេតុអីក៏នាងអាចរត់ចេញមកបានគឺមនុស្សរបស់យើងជាអ្នកដោះលែងនាងពីព្រោះនាងបានចុះហត្ថលេខាយើងហើយហើយឯងនៅមើលការពីនាងឲ្យបានល្អដូចធម្មតាតែធ្វើយ៉ាងណាកុំឲ្យគេសង្ស័យលើឯងអត់សោះយល់ទេបាទខ្ញុំដឹងហើយ Thank you.
ជាតិនៅតាមដងផ្លូវស្រស់ស្អាតណាស់មើលចុះដើមឈើទូចធំស្រស់បំព្រងទីសន្ធឹងដាច់កន្ទុយភ្នែកតែម្ដងហើយមកមនុស្សម្នាក់ៗមានចិត្តស្មោះសរស្រស់ស្អាតដូចធម្មជាតិទាំងអស់គ្នាមិនមានភាពចំណាយឈ្នានីគ្នាមិនមានភាពលោភលន់មិនចង់បានរបស់អ្នកដទៃតែមិនមែនជារបស់ខ្លួនឯងនឹងម្នាក់ៗនឹងរស់នៅបានដោយសេចក្តីស្ងប់ស្ងាត់ហើយមិនដូចខ្ញុំនៅពេលឥឡូវនេះទេគឺបតែធម្មជាតិជាអ្នកបង្កើតអ្វីគ្រប់យ៉ាងនៅលើលោកនេះមែនតែធម្មជាតិមិនអាចកំណត់មនុស្សឲ្យដូចគ្នាបានទេបុស្បាច្បាប់ធម្មជាតិកំណត់មនុស្សកើតមកមានសរមានខ្មៅមានអាក្រក់មានល្អដើម្បីប្រឆាំងគ្នាបុស្បាជប់ដូចជាទៀតទៅដូចជាកន្លងមកបុស្បាបានជុំនៅអាក្រក់តែបុស្បាក៏បានជុំនៅល្អជាច្រើនដែលជួយបុស្បាផុតពីគ្រោះថ្នាក់ទាំងអស់មួយវត្តមែនណាមួយវត្តប្រាគឺចូលគឺមួយវត្តអូគេមិនមកដែរវត្តខ្ញុំមិនដែរមានជំងឺខូចស្ទេដូចពូមីងបានឃើញអូស្អីញៀងឯងអត់មានលັບស្ទេទេហ៎អូកន្លងមកញៀងឯងបណ្ឌិតពាកធ្វើកុហកឆោបបោកពួកយើងហ៎ស្រីជាងឯងស្រីបោកម្ដាយចង់ឲ្យជាអ្នកធ្វើត្រូវគាត់ចោលខ្ញុំស្លាប់គាត់ចោលខ្ញុំឲ្យជាមនុស្សស្ទាក់មួយជីវិត